នេះបងប្អូនមាន់ខ្ញុំខ្ញុំដាក់ស្លឹកឆៃយ៉ាឲ្យវាស៊ីដើម្បីការពារមាន់អំពីការចឹកគ្នាហើយនឹងធ្វើឲ្យមាន់យើងមានសុខភាពល្អបងប្អូនហើយឃើញថាវាចឹកស៊ីខ្ញុំដាក់ដបងដបងវារាំងភ័យភ័យដោយសារវាអត់ដែលដោយសារយើងអត់ដែលដាក់អញ្ចឹងណាវាឥឡូវនេះខ្ញុំដាក់ដាក់ស្លឹកស្លឹកឆៃយ៉ាដាក់ស្លឹកឆៃយ៉ាឲ្យវាចឹកស៊ីហើយហើយបងប្អូនកសិករណាដែលចិញ្ចឹមមាន់បងប្អូនដាក់ដូចខ្ញុំអញ្ចឹងមកទី1ការពារវាចឹកគ្នាផងទី2ធ្វើឲ្យមាន់យើងវាសុខភាពល្អពេលដែលវាស៊ីបន្លែបៃតងហើយបន្លែនេះវាសម្បូរទៅដោយប្រូតេអ៊ីនវីតាមីនហើយនិងជាតិដែកផ្សេងផ្សេងអញ្ចឹងណាបងប្អូនបាទហើយមាន់ខ្ញុំក្នុងទ្រុងនេះវាអាយុកាលវាមួយខែជាងហើយតាំងពីដាក់ចុះពីសបកមក។